សូមជឿនរឿងដេដីកំហូចប៉ះម៉ាមី7ឆ្នាំភេតេង13ពេលមកដល់ផ្សារទំនើប CN ក៏មានអារម្មណ៍ប្លែកប្លែកព្រោះជាផ្សារល្បីឈ្មោះស្ថិតនៅកណ្តាលទីក្រុងធំមានតែអ្នកមានមកដើរទិញអីវ៉ាន់វាមិនដូចផ្សារទំនើបនៅម្ដុំផ្ទះរបស់នាងក៏លួចមើលអ្នកនៅក្បែរខ្លួនតួនាងតែងខ្លួនមានរបៀបតែគិតថាក៏អើនេះមិនស័ក្តិសមនឹងនាងស៊ីននាងថារកផាំងនោះស្អាតទេខ្ញុំចង់តែងឲ្យលេខាបានមួយលោ2ឃើញជើងគេស្អាតពេលរកបែបហ្នឹងខ្ញុំប្រហែលបានមើលជើងសសឲ្យភ្លើតភ្លើនអារម្មណ៍លេងនាងចង់ចិញ្ចើមលួចដៀងមើលគេបន្តិចជួយរើឲ្យបន្តិចលេខាខ្ញុំរៀងប៉ុណ្ណាងជើងក៏រាវប្រហែលប្រហែលគ្នាដើមទ្រូងក៏ប្រហែលហ្នឹងគិតទៅថាដល់ដូននឹងប្រម៉ូសិនប្រើអាបញ្ចុះភាគរយរបស់ខ្ញុំបំពេញមិញឡតេនាងក្រមុំដកដង្ហើមធំល្អកុំឲ្យចំបេះចំប៉ិនគ្នាសៃអិនដើរតាមកែចូលទៅក្នុងហាងបុគ្គលិកក៏មនីម្នាក់ដើរមកទទួលត្រូវការឲ្យជួយអ្វីទេខ្ញុំចង់បានរូបឲ្យម្ដាមម្នាក់នេះ40ឈុតហេ10ឈុតមានអីឬខុលសួរអត់ទេគ្មានអីទេគ្រាន់តែភ្ញាក់អល់តិចតួចថាពេញ10ឆុតលោកនេះចេះចវាយដៃទៅលេងណោនាងឌៀមដាមនាងច្រណែនលេខារបស់ខ្ញុំឬចង់ឲ្យទូលេងឲ្យដៃឆ្កួតខ្ញុំមិនបានច្រណែនតែងគ្រាន់តែសង្ស័យថាលេខាឬស្រីលើក្រៃតើបដៃទៅលេងយ៉ាងនេះអញ្ចឹងអញ្ជើញម៉ាដាមតរេឆុតខាងនោះបុគ្គលិកដឹងតួនាទីរបស់ខ្លួនឡនណាប្រញាប់ណែនាំភ្លាមខណៈដែលស៊ីអិនលួចបិបមាត់ព្រួយច្រេញមនុស្សអួតខ្លួនមានលុយចង់ដៃទៅលេខដែលលេខាស្រីចាំមើលនាងនឹងរើសយកតែអត់ថ្លៃថ្លៃបានសៃអិនជ្រើសរើសខោអាវ10ឆុតសត្វតែថ្លៃថ្លៃដើម្បីឲ្យថ្ងៃក្រោយគេរៀងចាលប៉ុន្តែពេលដល់ឆុតចុងក្រោយបុគ្គលិកឲ្យនាងឡងព្រោះឆុតនេះត្រូវតែជាអ្នកបង្ហាញម៉ូដប៉ុណ្ណោះទៅពេទ្យទៅស្អាតហើយពេលនាងពាក់កំថាឡៃបុគ្គលិកដែលស្រលាំងកាំងសំបីអ្នកដៃទូលាយកផ្លឹកដៃម៉ាដាមស្អាតដល់ហើយតែងខ្លួនបែបនេះស្មានថាជាអ្នកបង្ហាញម៉ូតអាជីពរៀងរើម៉ាដាមឡនណាខូលសម្លឹងមើលនាងមិនដាក់ភ្នែកហើយពេលនាងសំទៅផ្លែចាញ់កៃបាយជាខត
មិនបាច់ផ្លាស់ទេពេលឈុតនេះហើយយើងប្រញាប់បន្តិចខ្លាចទៅមើលខោអាកូនមិនតន់ពេលរសៀលខ្ញុំមានប្រជុំដែរឃើញទឹកមុខរបស់គេតានតឹងតើបនាងមិនហ៊ានចំតោះហើយម៉េចមិនប្រាប់តាំងពីដំបូងថាពេលរសៀលមានប្រជុំខ្ញុំនឹងមិនចាំបាច់លោឆាត់ចង់ក្រែងនេះអឹមខ្ញុំភ្លេចទៅនាងកពាក់ឈុតនេះហើយតើពេលល្មមមិនអញ្ចឹងតែរបនេះជារបស់លោកខាលោកឲ្យខ្ញុំពេះទៅផ្ទះពេលល្អឬល្អពេះសិនទៅតំណេះពេលណាចាំបុកអត់ឲ្យវិញលេខាខ្ញុំមិនប្រកាន់ទេដូចពេកគេថាស្អីគេរបស់របរចិត្តល្អចែកគ្នាប្រើស៊ីអិនមិញមៀងផងមើលម៉ៅផងគេប្រហែលមិនបានមានន័យដល់ខោអាវគឺមានន័យដល់ខ្លួនគេដែរតែនាងមានសិទ្ធអីទៅប្រកាន់នាងមិនមែនជាប្រពន្ធរបស់គេត្រឹមជាម្ដាយរបស់កូនដែលមិនបានតាំងចិត្តមានកូនជាមួយគេផងស៊ីអិនពេលឈិតថ្មីតតែងខោអាវឲ្យកូនកូនជាមួយខូលពេលនេះនាងនឹងគេបណ្ដើគ្នាមើលទៅមិនផ្លាច់ភ្នែកប៉ុន្មានគេសង្ហាមានរស្មីហាក់ដូចអ្នកបង្ហាញម៉ូតចំណិចនាងស្អាតថ្លៃថ្នូរធ្វើឲ្យបរោះបរោះដែលនាំស្រីស្អាតមកដើរផ្សារជាមួយត្រូវងាកទៅមើលនាងចង់បាក់កធ្វើឲ្យស្រីស្អាតដែលមកជាមួយងើបមុខឡើងខ្មោតតែម្ដងខណៈដែលខូលក្លបមើលអ្នកនៅក្បែរខ្លួនស្អាតដូចដើមអ្វីដែលបន្ថែមគឺនាងមានកូននិងស្វាមីហើយកែលើកដៃអបស្មាស៊ីអិនបង្ហាញភាពជាម្ចាស់ពេលឃើញបរមនៈទៅដើរហួរទៅឆ្ងាយហើយក៏ដោយក៏នៅតែងាមកមើលនាងធ្វើអីដកដៃចេញស្មានថាខ្ញុំចង់ធ្វើអីគ្រាន់តែទេស្លាអើយកុំអោយគេឯងដឹងថានាងពេជ្រឈិតថ្មីមិនតាន់បោកអត់កែលើកស្លាកម៉ាល់3ដែលមានតម្លៃជាប់នឹងនោះបង្ហាញដែលធ្វើឲ្យនាងមានអារម្មណ៍អាម៉ាស់មុខមួយរំពេចព្រមឲ្យគេទាញវេចេញពេលដើរមកដល់ផ្នែកខោក្មេងនាងចំណាយពេលជ្រើសរើសមិនយូរប៉ុន្មានព្រោះដឹងពីចំណង់ចំណូលចិត្តរបស់កូនស្រាប់ហើយតែរើយកពីឈុតប៉ុណ្ណោះតើត្រូវអ្នកនៅក្បែរជ្រឹមភ្នែកមើលនាងយកមកធ្វើអីពីឈុតហើយលោកត្រូវការប៉ុន្មានឈុតនាងសួរដោយការសង្ស័យហើយគណិតឃើញថាកំពុងនិយាយជាមួយមហាសេដ្ឋីអំបញ្មិញគេនៅតែងខៅឲ្យលេខាម្ដង10ឈុតខ្ញុំដឹងហើយលោកត្រូវការឲ្យខ្ញុំរៃចានឆាប់មែនទេមែនតែងថ្វាយតែពីឈុតនាងរើស20-30ឈុតទៅគេនិយាយដោយទឹកមុខធម្មតាតែប៉ុណ្ណឹងនៅតែបែកផងទាំងចិត្តប៉ិតចង់មកយកទាំងអស់តែម្ដងតែមិនចង់ធ្វើអីឲ្យក៏ក្រើក
ែងច្រើនយ៉ាងហ្នឹងក៏នឹងភ្ញាក់ផ្អើលខ្ញុំថាតែងតែមួយល្មមល្អជាងតើលោកមានលុយច្រើនចាយមិនអស់តែមិនគួរឲ្យកូនធ្លាប់ខ្លួននឹងរបស់ដែលតែងម្ដងច្រើនច្រើនតែងកុំភ្លេចថាគេមានម្ដាយដែលជាមនុស្សធម្មតាពេលគេនៅជាមួយខ្ញុំហើយខ្ញុំតែងរបស់ឲ្យគេមិនបានគេនឹងបិបាកសម្រាប់ខ្លួនអ្នកក៏មកនៅជាមួយខ្ញុំមករឿងគ្រប់យ៉ាងវានឹងចប់បែប happy happy ត្រឹមម្ដាយរបស់កូនម្នាក់ខ្ញុំចិញ្ចឹមបានអូខេណោះនាងក្រមុំធ្វើភ្នែកលែមឡាមមើលលើមិនអូខេព្រោះខ្ញុំមិនបានលក់ខ្លួនកន្លងមកមិនបានលក់តើខ្ញុំក្រតែខ្ញុំមិនលក់កតយុសខលច្រឹមភ្នែកមើលណែននិយាយគិតថានេះនៅមានមនុស្សស្រីដែលគិតបែបនេះទៀតឬក្នុងពេលនេះនាងមិនគួរលែងខ្លួនព្រោះកំពុងដណ្ដាបនាងគួរតែប្រញាប់ស្រវាយកតែនាងបែជាមិនធ្វើខ្ញុំមិនជឿទេថាមានមនុស្សស្រឡាញ់កិត្តិយសជាងលុយលោកកំពុងសាច់ចំអកខ្ញុំមែនទេអត់មែនទេណាហើយយើងកុំនិយាយគ្នាពីរឿងនេះអីនឹងចង់មើលអីឲ្យកូនទៀតទេពេលនិយាយដល់កូននាងក៏បើកភ្នែកធំធំអស់ហើយពួកគេនឹងទៅដល់ផ្ទះម៉ោង5ខ្ញុំត្រូវប្រញាប់ទៅផ្ទះអញ្ចឹងខ្ញុំជូនទៅពេលឃើញនាងញញឹមក្របូចមាត់តែម្ដងតើបកែច្រឹមភ្នែកមើលមានអីឬអត់ខ្ញុំចង់ឲ្យលោកជូនទៅហាងកាហ្វេខ្ញុំមិនតាន់បានថ្លៃនំដែលយកទៅផ្ញើកែលោកផងឡើយនោះសំខាន់ចំពោះខ្ញុំណាស់ប្រត្រៃចៃវាយពី3ថ្ងៃទៀតតម្រាំលុយបកប្រែឯកសារបានបើកលុយខ្លាញ់នំប៉ុន្មានជាង70,000បើឲ្យស៊ីអិនដែលស្អាតមានរស្មីបែបនេះទៅហាងកាហ្វេនៅទៀតអាម្ចាស់ហាងនោះបានឡែងប្រពន្ធរបស់វាមកតាក់តងនាងមិនខានមិនបានតែគេត្រូវតែការពារប្រសើរជាងព្យាបាលខ្ញុំឲ្យនាង700,000ហើយមិនបាច់តែចន់អាហាងនោះទៀតទេមិនបានតែនៅចិល័យដែលខ្ញុំត្រូវបានយ៉ាងណាក៏ត្រូវតែទៅយកលុយពេលចិល័យដែលខ្ញុំរកបានពេកកម្លាំងញ៉ែឈាមរបស់ខ្ញុំខលដកដង្ហើមធំនិងភាពប្រឹងតតឹងរបស់អ្នកម្ដាយរបស់កូនបានអញ្ចឹងខ្ញុំត្រូវទៅជាមួយទៅជាមួយធ្វើអីចង់ផឹកកាហ្វេយប់មិញដេកយប់ជ្រៅមានបញ្ហាអីទេហឺនាងក្រហមអស់សំឡេងដាក់ព្រមទាំងតាមមើលអ្នកដែលដើរនាំមក
ពេលមកដល់កុលដៅសៃអិនក៏ដើរចូលទៅក្នុងហាងកាហ្វេរកមើលម្ចាស់ហាងតែពេលគេដើរចេញពីក្រោយហាងហើយឃើញមុខនាងក៏បើកភ្នែកធំធំតែម្ដងនិមកូនភ្លូទៅធ្វើអីមកនឹងបានជាស្អាតយ៉ាងនេះគ្មានអីទេថ្ងៃនេះចាប់ស្លាកបានធ្វើមកព្រៃខោអាវនេះក៏ជារបស់អ្នកដតៃដែរខ្ចីគេមកពាក់តែងខ្វាំងភិលងក់ក្បាលទាំងមិនចង់ជឿតែឲ្យកនឹកដល់ហេតុការណ៍កាលពីព្រឹកដែលអាចធ្វើឲ្យស៊ីអិននៅខឹងកថាបាននាងមកយកថ្លៃនំមែនទេរឿងកាលពីព្រឹកខ្ញុំសំទោសដែលធ្វើឲ្យនាងមានបញ្ហាឲ្យខ្ញុំលុតចង្គង់ក៏បានតែកុំប្តឹងខ្ញុំដាក់គុកអីខ្វាំងភិលតើបតែជំរះបញ្ហានឹងប៉ូលីសរុចរាល់ស្វាមីរបស់ស៊ីអិនជាមហាសេដ្ឋីគេមានអធិបតេយ្យណាស់នៅអាមេរិកហើយប៉ូលីសបានប្រាប់ទៀតថាអ្នកចំនួនវ័យក្មេងមានការមិនពេញចិត្តជាខ្លាំងចំពោះហេតុការណ៍កាលពីព្រឹកដែលធ្វើឲ្យភរិយារបស់គេរងការប្រមាថនិងវាយដំរឿងភរិយារបស់លោកខ្ញុំព្រមទទួលស្គាល់ថាខឹងតែបើត្រូវដំណើរក្តីទៅហើយខ្ញុំក៏មិនថាអីដែរតែខ្ញុំមកនេះមកយកថ្លៃនំរបស់ខ្ញុំខ្វាំងភិលធូរត្រង់ខ្សែស្មានថាស៊ីអិនមកតាមរកគ្រឿងខ្លួននិងភរិយាដែលតើបតែត្រូវធានាចេញពីប៉ោតើបានបានខ្ញុំត្រៀមទុកហើយនេះថ្លៃនំរបស់នាងស៊ីអិនយកស្រោមសម្បត្តិពណ៌សទៅបឹកមើលរាប់លុយឃើញថាគ្រប់ចំនួនហើយក៏ងើយមករកអកុនហើយនេះប្រហែលជាលុយចុងក្រោយខ្ញុំមិនយកនំមកផ្ញើនៅទីនេះទៀតទេខ្ញុំលះសិនហើយខ្វាំងភិលមិនហ៊ានដេញដោលបានតែតាមមើលអ្នកដែលដើរចេញទៅទាំងញញើតញញើមខ្លាចថាស្វាមីមហាសេដ្ឋីរបស់នាងនឹងមិនពេញចិត្តទៀតបើហ៊ានតែញ៉ែប៉ប្រែភរិយារបស់គេទៀតពេលយកខ្លាញ់នំបានហើយសៃអិនក៏ដើរចេញពីហាងហើយដើរហួរឡានទំនើបដែលចតចាំតើបអ្នកដែលចាំក្នុងឡានប្រញាប់ប្រតាមចង់តណាស៊ីនកែសួរដីកាមិនពេញចិត្តតើផ្ទះនឹងអីជូនខ្ញុំត្រឹមនឹងបានហើយនឹងប្រាប់ហើយបែកខ្នងដើរទៅមុខបន្តតែខលមិនព្រមព្រោះគិតថាខ្លួនឯងត្រូវទឹកចោលកណ្ដាលផ្លូវខ្ញុំអស់ប្រយោជន៍ហើយមែនទេអ្នកងាមមកវិញងើយមើលមកកេតដាច់ការងឿងឆ្ងល់ហើយលោកជូនទៅផ្ទះធ្វើអីវាមិនចាំបាច់តែងថងខោអាកូនសៃអិនឈរស្ងៀមគិតតាមសម្ដីរបស់គេមែនហើយថងខោអាកូនបើមិនតោះត្រង់ថាកូន
ខានមានខោអាវថ្មីល្អល្អពេលល្អយូរហើយនាងមិនព្រមឡើងឡានរបស់គេវិញនោះទេតែឲ្យធ្វើមិនដាច់បានដើម្បីកូនកូននាងត្រូវតែលះបង់ខ្លួនឯងខណៈនោះខលក៏ញញឹមចង់មាត់លុយប៉ុណ្ណឹងអាចចាយបានប៉ុន្មានថ្ងៃខ្ញុំអណិតកូនមែនទែនត្រូវរស់នៅបែបស៊ីអត់ស៊ីឃ្លៀនលោកប៉ាកូនភ្លោះច្រេញដើមដាមដៃអត់មិនបានពេលឃើញនាងអង្គុយរាប់លុយក្នុងស្រោមសម្បត្តិរាប់ផាយរាប់ទៀតតែខ្ញុំក៏ចិញ្ចឹមពួកគេបានធំប៉ុណ្ណៃដែរលោកកំលងីលុយពេកយើងរស់នៅបែបសាមញ្ញលុយប៉ុណ្ណៃអាចចាយបានពីអាទិត្យមិនដូចលោកតែចាយលុយដូចក្រដាសមនុស្សស្អីមិនឃើញតម្លៃរបស់លុយតើខ្មែរយ៉ាងណាតែនាងប្រឹងពឹងត្រង់ដាក់គេតែខ្ញុំក៏ដោះដូរនឹងការប្រឹងប្រែងធ្វើការងារស្រីស្អាតមិនមែនបានមកតតេតតេនឹងឃើញលោកប្រឹងប្រែងធ្វើការងារទៅបានលុយហើយមិនក៏ចាយលុយខ្ជាខ្ជាយបែបនេះលោកត្រូវប្រឹងធ្វើការថែមទៀតដើម្បីរកលុយមកចាយឲ្យគ្រប់នឹងតម្រូវការដែលមិនចេះចាប់មិនចេះហើយរបស់លោកកាន់តែស្ដាប់ម្ដាយរបស់កូននិយាយគេកាន់តែស្ងើចប្រនាងកំពុងប្រាប់គេពីគោលការណ៍នៃការចាយលុយដែលងាយបំផុតគឺត្រូវចេះសន្សំសំចៃមិនមែនធ្វើការដូចកណ្ដោវៃម៉ាស៊ីនដែលរកលុយបានប៉ុន្មានក៏មិនគ្រប់គ្រាន់សម្រាប់តម្រូវការតែនាងមិនដឹងទេតើគេគ្រប់គ្រាន់មិនបានទេគេមានកូនចៅចិត្ត2000នាក់បើគេគ្រប់គ្រាន់មនុស្សទាំងនោះនឹងអត់ការងារធ្វើតាមគ្នាតែគេចូលចិត្តដាល់ស៊ីអិនមានគំនិតផ្ទាល់ខ្លួនមនុស្សស្រីដែលចូលមកក្នុងជីវិតរបស់គេភ័យច្រើនប្រើតែដើមត្រង់ធំជាងខួរក្បាលចៃលុយខ្ជាខ្ជាយចង់បានអ្វីក៏ប្រើពេលសម្ដីប៉ែមល្ហែមនឹងយករាងកាយមកដោះដូរខោពីស៊ីអិនម្នាក់នេះបាយជាពេញចិត្តនឹងអ្វីដែលរកបានដោយខ្លួនឯងនិងសម្រាប់ខ្លួនឲ្យចោះសំរងនឹងវាខលមិននិយាយអីទៀតរហូតដល់ផ្ទះហើយនាងក៏ប្រញាប់ប្រញាល់ចោលពីឡានធ្វើដឹកដីស្អប់ខ្ពើមកេងរឿងដេឌីកំហូចប៉ាម៉ាមី7ឆ្នាំភេតី13ក៏សូមបញ្ចប់សំរងចាំស្ដាប់ភេតី14ដែលជាភេបន្ត